បើគណនីច្រើននៅធនាគារ Print ទទួលបានការបញ្ចុះតម្លៃ 50% លើសមុទ្រកុនជារៀងរាល់ថ្ងៃនៅសាខា Major City Play បន្ថែមពីនេះលោកអ្នកនឹងទទួលបានរង្វាន់ទូរស័ព្ទដៃ Model ចុងក្រោយ Moto មាសសុទ្ធនឹងរង្វាន់ផ្សេងផ្សេងទៀតជាច្រើនរាល់ការបើកប្រាក់បញ្ញាមានការកំណត់ចាប់ពីថ្ងៃនេះរហូតដល់បំណាច់ឆ្នាំ2019ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខ1800 20 88 88